Hello everyone បាទសួស្តីអ្នកសិក្សាបន្តទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយនឹងលោករំលងទៀតហើយថ្ងៃនេះគឺយើងតងរៀនយើងចូលដល់មរៀនទី3យើងរៀនពាក្យភាសាអង់គ្លេសបាទមកជាភាសាខ្មែរបាទហើយសូមមកហាត់ពេលសូមទទួលសិក្សាអង់គ្លេសអ្នកសិក្សាបន្តអង់គ្លេសទាំងអស់គ្នាបាទសូមតាមដានរៀនជាមួយនឹងលោកគ្រូដូចតទៅបាទឥឡូវយើងមកមើលពាក្យទី1យើងពាក្យទី1យើងយើងអានណា concrete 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 មក concrete concrete ហ្នឹងគឺយើងបកប្រែថាអស្ចារ្យបាទយើងធ្វើអ្វីមួយដែលអស្ចារ្យដែលអស់គឺតែនៃនិយាយពាក្យថា concrete បាទឥឡូវយើងមកមើលពាក្យទី2យើងបាទពាក្យទី2យើងគឺយើងអានថា kiss បាទ kissមកហេនឹងគឺតាំងថាបាក់ទីទីនឹងគឺយើងបកប្រែថាថើបបាទដូចជាយើងថើបបូនថើបក្មួយគឺយើងថើបតាំងនេះយើងហៅថាទីបាទទីទីនឹងគឺយើងបកប្រែថាថើបបាទឥឡូវយើងងាកមកមើលពាក្យទី3យើងមកពាក្យទី3យើងហៅថាហាន់ហាន់បាទហាន់បាទពាក្យទី3នោះហាន់គឺយើងបកប្រែអោបដូចយើងអោបមិនភ័យអោបអីគឺយើងប្រើពាក្យថាហាន់មកហើយយើងងាកមកមើលពាក្យទី4យើងមកពាក្យទី4យើងគឺយើងអាចហៅ crazy មក crazy យើងមកលើមិនមែនមកដូចជាអ្នកណាតាមផ្លូវឯងមិនឈួតអីគឺយើងចានប្រើពាក្យថា crazy មកcrazy នឹងគឺយើងបកប្រែទៀតថាប្រែថាឈួតមកទៀតអត់ស្អីហោមកអានេះខ្មែរយើងនិយាយឈួតមកគឺយើងអានថា crazy មកហើយយើងមើលពាក្យយើងមិនតទៀតមកពាក្យមិនតទៀតគឺយើងអានថា upset មក upset upsetចង់ថា upset យើងហៅឡើងនេះ upset upset មានថាអន់ចិត្តបាទនៅយើងកំពុងតែធ្វើអ្វីមួយមានបាទធ្វើអ្វីមួយតែមិនបានឡើយយើងតែងតែអន់ប្រពន្ធចិត្តភាសាអង់គ្លេសយើងនិយាយថា upset មក upset ហ្នឹងបកប្រែថាអន់ចិត្តហើយយើងមើលពាក្យបន្តទៀតយើងអានថា scareyang ga baka and the great man to chim cot scan scan and scan ma ye mo sing ang le ka ba ni ga ba to chim cot scan and scan and scan hay khlaj ma yពេលខ្លះឯងផ្សេងៗយើងហៅថា grab បាទយើងមើលពាក្យដែលយើងអត់ចូលចិត្តបាទយើងអត់ចូលចិត្តញ៉ាំបាទពាក្យចូលចិត្តយើងហៅថា like ពាក្យអត់ចូលចិត្តយើង dislike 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 មិនចូលចិត្តបាទហើយយើងមិនចូលចិត្តគេរែមិនយានា dislikeខ្ញុំមិនចូលចិត្តក្រែមញ៉ាំហាយ dislike ice cream ហើយយើងមើលពាក្យអឺចុងក្រោយមកពាក្យចុងក្រោយគឺពាក្យ like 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 ហ្នឹងប្រែថាចូលចិត្តចូលចិត្តយើងចូលចិត្តហើយហ្វមអីយើងហៅថា highlight apple មកអាយយើងប្រទុំលក្ខណៈវិញបាទពាក្យទី1គឺយើងអានលឿនតិចបាទពាក្យទី2យើងហៅថា great great ហើយថាអស្ចារ្យពាក្យទី2យើងហៅថា his បាទសូមអានតាមខ្ញុំទាំងអស់គ្នា his ពាក្យទី4 hang hang បាទ outទីមួយនឹងហៅថា crazy បាទ crazy មក crazy មក
คือยังบอกให้ท่านชวนเปลี่ยนมันต่อได้จึงอันท่านอับเบ็ดอับเบ็ดแต่ท่านอัดจันเปลี่ยนมันต่อได้จึงอันท่านยังมือขมายกับบ้านไหนมันต่อจึงก็จะเกะแอนเกะเกะยังอันท่านเกะเกะไปคล้ายเปลี่ยนโจ๊กเจ็ดบาทโจ๊กเจ็ดยังไงไลฟ์ไลฟ์มาไลฟ์ยังไงโจ๊กเจ็ดเปลี่ยนยังอัดโจ๊กเจ็ดไว้ยังไงดิสไลฟ์ดิสไลฟ์มันโจ๊กเจ็ดอันนั้นมันโจ๊กเจ็ดย้ำยังไงดิสไลฟ์โอเรนยังมันโจ๊กเจ็ดย้ำใส่เราเองThank you for watching my Marvin Chat video of the group and don't forget to check like my just subscribe to my YouTube channel. Come on, come on. See you next time. Bye bye. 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 Bye bye